អរគុណសម្រាប់ការអញ្ជើញមកកាន់ផ្ទះនាងខ្ញុំអាដាសូមជម្រាបសួរចា Hi guys how are you today អាដា welcome back ចាថ្ងៃនេះនាងខ្ញុំនឹងបង្ហាញបងប្អូនអំពីជ្រក់ឆៃថាវដ៏ស្រួយឆ្ងាញ់ណាចាមកជាមួយនឹងវិធីធ្វើងាយស្រួលហើយលឿនរហ័សទៀតផងហើយជាពិសេសនោះគឺជ្រក់នេះគឺយើងអាចទុកញ៉ាំបានយូរថ្ងៃទៀតណាសម្រាប់ជ្រក់ឆៃថាវនេះគឺយើងអាចញ៉ាំជាមួយនឹងមុខម្ហូបជាច្រើនយ៉ាងទៀតផងថ្ងៃនេះនាងខ្ញុំធ្វើជ្រក់នោះគឺដើម្បីឲ្យកូនញ៉ាំជាមួយនឹងប្រហិតបំពងណាបងប្អូនសូមអញ្ជើញមកទស្សនាវិធីធ្វើជ្រក់ដ៏ស្រួយឆ្ងាញ់ជាមួយនឹងខ្ញុំទាំងអស់គ្នាណាតែកុំភ្លេចជួយ like ជួយ share និងជួយ subscribe channel ឲ្យនាងខ្ញុំផងបងប្អូននឹងបានទស្សនានៅមុខម្ហូបថ្មីប្លែកឆ្ងាញ់របស់នាងខ្ញុំជារៀងរាល់ថ្ងៃណាចាសម្រាប់បន្លែដែលនាងខ្ញុំយកមកធ្វើជ្រក់ថ្ងៃនេះបងប្អូនគឺមានដូចជាការ៉ុតចាជាមួយនឹងឆៃថាវចាគឺជាបន្លែដែលសំខាន់ក្នុងការធ្វើជ្រក់មួយនេះចាបន្តមកទៀតគឺនាងខ្ញុំមានជាមួយនឹងត្រសក់ផងដែរចាហើយគ្រឿងផ្សំផ្សេងទៀតមានដូចជាទឹកខ្មេះទឹកត្រីជាមួយនឹងស្ករសចាអំបិលខ្នុរចាជាមួយនឹងម្ទេសហឹរជាមួយនឹងចុងក្រោយគឺខ្ទឹមសនិងខ្ទឹមក្រហមណាចាហើយខ្ញុំក៏មានជាមួយនឹងប្រហិតចម្រុះបងប្អូនដើម្បីបំពងឲ្យកូនញ៉ាំជាមួយនឹងជ្រក់ដ៏ស្រួយឆ្ងាញ់នេះណាចាសម្រាប់គ្រឿងផ្សំគឺនាងខ្ញុំបានត្រៀមរួចរាល់អស់ហើយសូមអញ្ជើញមកទស្សនាជាមួយនឹងខ្ញុំទាំងអស់គ្នាណាបងប្អូនចាគឺនាងខ្ញុំចាប់ផ្ដើមហាន់បន្លែការ៉ុតណាចាសម្រាប់បន្លែនេះដែរគឺយើងហាន់ឲ្យស្ដើងល្មមបងប្អូនយើងមិនហាន់ក្រាស់ទេចាការ៉ុតគឺមានអត្ថប្រយោជន៍ច្រើនណាស់សម្រាប់សុខភាពណាការ៉ុតជួយដល់ភ្នែកធ្វើឲ្យមានតុល្យភាពជាតិស្ករក្នុងឈាមការ៉ុតល្អណាស់សម្រាប់ការគ្រប់គ្រងទម្ងន់ណាបងប្អូនអាចកាត់បន្ថយហានិភ័យនៃជំងឺមហារីកជួយសម្រួលសម្ពាធឈាមកាត់បន្ថយហានិភ័យនៃជំងឺបេះដូងជួយដល់ភាពស៊ាំរបស់យើងណាជាពិសេសបងប្អូនគឺជួយបង្កើននូវសុខភាពខួរក្បាលទៀតផងចាសម្រាប់ឆៃថាវវិញគឺមាននូវ folate ដែលគេហៅថាជាវីតាមីន B ជួយសំយោគកោសិកាឈាមសក្រហមនៅក្នុងខួរឆ្អឹងរបស់យើងណានិងចាំបាច់សម្រាប់ដំណើរការបង្កើត DNA និង RNA ចាមាននូវប៉ូតាស្យូមជួយរក្សាជាតិទឹកនៅក្នុងខ្លួនរបស់យើងឲ្យមានតុល្យភាពនិងជួយដល់សកម្មភាពចរន្តនៃបេះដូងចានិងមានមុខងារនៃប្រព័ន្ធសរសៃប្រសាទទាំងមូលផងដែរចាមាននៅវីតាមីន C ពាក់ព័ន្ធនឹងមុខងារសំខាន់ជាច្រើននៅក្នុងរាងកាយរបស់យើងណានិងជួយបង្កើននូវ collagen និងសរសៃឈាមបានល្អទៀតផងណាបងប្អូនចាបងប្អូនដឹងទេថានៅក្នុងត្រសក់មួយផ្លែគឺមានជាតិទឹក 96% វាជួយជំរុញដល់ផ្ដល់សំណើមក្នុងរាងកាយត្រសក់គឺជាបន្លែមួយប្រភេទសម្បូរជាតិទឹកនិងផ្ទុកនូវវីតាមីនជាច្រើនដូចជាវីតាមីន B អង B2 B3 B5 B6 និង Folic acid វីតាមីន C ផូស្វ័រប៉ូតាស្យូមម៉ាញ៉េស្យូមស័ង្កសីនិងកាកសរសៃ fiber ទៀតផងចាវីតាមីននិងសារជាតិរ៉ែខនិជទាំងនេះឲ្យទៅធ្វើឲ្យផ្លែត្រសក់បងប្អូនគឺផ្ដល់អត្ថប្រយោជន៍យ៉ាងច្រើនចំពោះសុខភាពរបស់យើងណាចាឥឡូវនេះបន្លែរបស់នាងខ្ញុំគឺបានជិតត្រៀមរួចស្រេចហើយណាបងប្អូនបន្ទាប់មកគឺនាងខ្ញុំយកបន្លែមកច្របាច់ជាមួយនឹងអំបិលបងប្អូនចាគឺចំនួន1ស្លាបព្រាបាយយើងច្របាច់បន្លែតិចជាមួយនឹងអំបិលនោះគឺដើម្បីឲ្យបន្លែរបស់យើងនឹងគឺទី1បន្លែទន់ល្អចាទី2គឺជួយបំបត្តិក្លិនណាចាដូចជាការ៉ុតហើយនិងឆៃថាវអញ្ចឹងបងប្អូនចាបន្ទាប់ពីច្របាច់ជាមួយនឹងអំបិលរាល់ហើយគឺយើងផ្អាប់ទុកប្រហែលជា10ទៅ15នាទីសិនណាបងប្អូនចាឥឡូវនេះខ្ញុំបង្ហាញខ្ទឹមសវិញម្ដងណាសមាសធាតុនៅក្នុងខ្ទឹមសគឺអាចកាត់បន្ថយសម្ពាធឈាមជំងឺសរសៃឈាមបេះដូងដូចជាជំងឺគាំងបេះដូងចាជាមួយនឹងជំងឺដាច់សរសៃឈាមខួរក្បាលបងប្អូនគឺខ្ទឹមសគឺជួយបានល្អមែនតើសម្រាប់ខ្ទឹមក្រហមវិញគឺផ្ទុកទៅដោយសារធាតុអង់ទីអូកទិកចាមានទំពុកបំផុតក្នុងការព្យាបាលជំងឺផ្សេងណាខ្ទឹមក្រហមមាននៅជីវជាតិខ្ពស់សម្បូរទៅដោយជាតិសរសៃវីតាមីនសារធាតុរ៉ែសារធាតុប្រឆាំងអុកស៊ីតកម្មនិងសមាសធាតុសរីរាង្គដែលមានប្រយោជន៍ជាច្រើនចំពោះសុខភាពរបស់យើងចានាងខ្ញុំក៏មានបន្ថែមជាមួយនឹងម្ទេសហឹរដែរនៅពេលដែលញ៉ាំបងប្អូនចា
បងប្អូនណាអាចប្រើម្ទេសស្រស់ក៏បានឬក៏អាចប្រើម្ទេសឆាក៏បានដែរចាចាហើយបន្ទាប់មកគឺយើងយកបន្លែរបស់យើងហ្នឹងគឺមកលាងទឹក2ទៅ3ទឹកឲ្យស្អាតជាតិប្រៃណាបងប្អូនចាបន្ទាប់ពីលាងទឹកហើយគឺយើងយកបន្លែរបស់យើងហ្នឹងគឺមកច្របាច់តិចៗទេបងប្អូនចាដើម្បីឲ្យទឹកចេញពីបន្លែរបស់យើងទាំងអស់ណាចាបន្ទាប់ពីច្របាច់ហើយគឺយើងទុកបន្លែរបស់យើងហ្នឹងមួយឡែកសិនណាបងប្អូនចានាងខ្ញុំចាប់ផ្ដើមលាយទឹកគ្រឿងផ្សំមកបងប្អូនមានទឹកត្រីចំនួន4ស្លាបព្រាបាយចាដោយនាងខ្ញុំប្រើជាមួយនឹងអំបិលកន្លះស្លាបព្រាបាយចាបន្ថែមជាមួយនឹងអំបិលខ្នុរបងប្អូនសម្រាប់អំបិលខ្នុរក៏កន្លះស្លាបព្រាបាយដូចគ្នាចាហើយសម្រាប់ស្ករសវិញគឺនាងខ្ញុំប្រើឥឡូវនេះគឺចំនួន5ស្លាបព្រាបាយចាសម្រាប់ទឹកខ្មេះក៏នាងខ្ញុំប្រើចំនួន5ស្លាបព្រាបាយដូចគ្នាបងប្អូនចាដោយនាងខ្ញុំបន្ថែមជាមួយនឹងទឹកឆ្អិនរបស់យើងនឹងគឺចំនួន3ស្លាបព្រាបាយណាទើបយើងកូរច្របល់ជាមួយគ្នាឲ្យរលាយសព្វបងប្អូនចាសម្រាប់ទឹកគ្រឿងផ្សំនេះគឺបងប្អូនអាចភ្លក្សរសជាតិឥឡូវនេះណាចាចង់បន្ថែមឬក៏បន្ថយគ្រឿងផ្សំតាមចំណង់ចំណូលចិត្តណាចាបន្ទាប់ពីនាងខ្ញុំភ្លក្សហើយគឺនៅស្ទើររសជាតិផ្អែមបងប្អូនដូច្នេះហើយគឺនាងខ្ញុំបន្ថែមជាមួយនឹងស្ករទៀតណាចាគឺចំនួន3ស្លាបព្រាបាយទៀតណាបងប្អូនចាអញ្ចឹងសរុបទៅគឺចំនួន8ស្លាបព្រាបាយសម្រាប់ស្ករពីព្រោះរសជាតិនៃការធ្វើជ្រក់គឺយើងត្រូវការរសជាតិប្រៃផ្អែមហើយជូរចាបន្ទាប់មកគឺនាងខ្ញុំបន្ថែមជាមួយនឹងខ្ទឹមសជាមួយនឹងខ្ទឹមក្រហមដែលយើងបានហាន់រួចជាស្រេចហ្នឹងណាបងប្អូនចាអញ្ចឹងហើយគឺទឹកគ្រឿងផ្សំរបស់នាងខ្ញុំសម្រាប់ធ្វើជ្រក់គឺរួចរាល់ហើយចាចាឥឡូវនេះគឺនាងខ្ញុំចាប់ផ្ដើមធ្វើជ្រក់ដែលយើងដាក់បន្លែហ្នឹងជាមួយនឹងទឹកគ្រឿងផ្សំដែលយើងបានលាយរួចស្រេចអំបញ្ញមិញនេះណាបងប្អូនចាគឺយើងធ្វើការច្របល់ឲ្យរលាយសព្វចូលគ្នាជាមួយនឹងគ្រឿងផ្សំជាមួយនឹងបន្លែជ្រក់របស់យើងបងប្អូនចាយើងអាចភ្លក្សប្រសិនបើស្ទើររសជាតិអ្វីគឺយើងអាចបន្ថែមបន្ថយតាមចំណង់ចំណូលចិត្តបានណាចាសម្រាប់ជ្រក់នេះគឺយើងអាចរក្សាទុកញ៉ាំបានយូរថ្ងៃដូចយើងដាក់ក្នុងប្រអប់ឬក៏យើងដាក់នៅក្នុងកែវបងប្អូនហើយយើងយកទៅក្លាសេនៅក្នុងទូទឹកកកចាសម្រាប់ជ្រក់នេះដែរប្រសិនបើយើងធ្វើភ្លាមយើងញ៉ាំភ្លាមគឺមិនសូវមានរសជាតិឆ្ងាញ់ទេបងប្អូនចាគឺយើងត្រូវទុកពី5ទៅ10នាទីសិនណាចាដើម្បីឲ្យជ្រក់របស់យើងនឹងគឺចូលជាតិគ្នាបានល្អចាឬក៏យើងយកទៅក្លាសេឲ្យត្រជាក់បងប្អូនគឺរឹតតែមានរសជាតិស្រួយឆ្ងាញ់ទៀតណាចាកំឡុងពេលទុកជ្រក់ឲ្យឆ្ងាញ់គឺនាងខ្ញុំចាប់ផ្ដើមដាក់ខ្ទះដាក់ប្រេងឆាឲ្យក្តៅដើម្បីបំពងប្រហិតណាបងប្អូនចាឥឡូវនេះប្រេងរបស់នាងខ្ញុំគឺឡើងក្តៅហើយបងប្អូនដូច្នេះហើយគឺនាងខ្ញុំចាប់ផ្ដើមដាក់ប្រហិតរបស់យើងនេះចូលបំពងឲ្យឈ្ងុយពេញផ្ទះតែម្ដងចាហើយសម្រាប់ប្រហិតនេះដែរគឺបងប្អូនចង់ញ៉ាំប្រហិតប្រភេទណាក៏បានដែរចាឆ្ងាញ់ដូចគ្នាឲ្យតែយើងចូលចិត្តណាចាឥឡូវនេះប្រហិតរបស់នាងខ្ញុំគឺឆ្អិនហើយបងប្អូននេះឡើងប៉ោងល្អមែនតើណាចាសម្រាប់ប្រហិតនេះដែរគឺជាអាហារសម្រន់ដែលងាយស្រួលចម្អិនហើយលឿនរហ័សទៀតផងចារួចរាល់ហើយគឺនាងខ្ញុំចាប់ផ្ដើមរៀបចំដាក់ចានណាបើយើងមានពេលវេលាញ៉ាំអាហារជួបជុំគ្រួសារគឺមានក្តីសុខណាស់បងប្អូនចា
ចាហើយប្រសិនបើបងប្អូនណាពេញចិត្តនៅវីដេអូរបស់នាងខ្ញុំកុំភ្លេចណាជួយ like ជួយ share និងជួយ subscribe channel ឲ្យនាងខ្ញុំផងណាសម្រាប់ជ្រក់របស់នាងខ្ញុំវិញគឺចូលជាតិល្មមតែម្ដងណាចាគួរឲ្យចង់ញ៉ាំខ្លាំងណាស់បងប្អូនគឺស្រួយស្រាប់តែម្ដងជាពិសេសគឺយើងបានញ៉ាំជាមួយប្រហិតបំពងនេះគឺពិសេសតែម្ដងណាចាចាហើយសម្រាប់ជ្រក់ឆៃថាវរបស់យើងនេះគឺយើងអាចញ៉ាំជាមួយនឹងសាច់អាំងឬក៏សាច់ចៀនបានគ្រប់ប្រភេទទេបងប្អូនហើយជាពិសេសនោះគឺយើងអាចរក្សាទុកបានយូរថ្ងៃទៀតផងចាហើយជាចុងក្រោយនាងខ្ញុំសូមអរគុណសម្រាប់ការចំណាយពេលវេលាដ៏មានតម្លៃក្នុងការទស្សនាវីដេអូរបស់នាងខ្ញុំណាជួបគ្នានៅវីដេអូក្រោយៗទៀតជម្រាបលាអរគុណ